កូនស្រីមិនទាន់មានវ័យមួយគូផងផនសផារីនាំកូនស្រីទៅលេងល្ខោនបាត់បាត់កូនស្រីផនសផារីមានវ័យមិនទាន់ដល់មួយគូផងប៉ុន្តែគូឲ្យស្រឡាញ់ខ្លាំងណាស់រហូតដល់បាននាំកូនទៅលេងល្ខោនជាមួយទាំងវ័យក្មេងតែម្ដងមើលទៅហាក់បីដូចជាចង់ឲ្យកូនស្នងត្រកូលពីនាងនឹងគ្រួសារបាត់កូនស្រីរបស់ផនសផារីកាន់តែធំកាន់តែគូឲ្យស្រឡាញ់រាល់ពេលទៅណាមកណានាងតែងតែនាំកូនស្រីទៅជាមួយគ្រប់ពេលវេលាបាទបាទសំបីតែទៅលេងល្ខោនក៏នាំទៅលេងជាមួយជាក់ស្ដែងពេលថ្មីថ្មីនេះផនសផារីថែមទាំងបានជួបកូនស្រីរបស់ខ្លួនចូលលេងល្ខោនជាមួយនឹងគ្រួសាររបស់នាងទៀតផងធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតមានពេលខ្លះនិយាយថាផនសផារីចង់ឲ្យកូនស្រីស្នងត្រកូលពីនាងនឹងគ្រួសារហើយមើលទៅផនសុភារបាត់សូមអធិស្ឋានផនសុផារីកាន់តែមានសុភមង្គលជាមួយនឹងគ្រួសាររបស់នាងជាពិសេសចាប់តាំងពីមានកូនស្រីជាទីស្រឡាញ់កាន់តែធ្វើឲ្យគ្រួសារមានសុភមង្គលមានសេចក្តីសុខនាងតែងតែចំណាយពេលវេលាជាច្រើនជាមួយគ្រួសារដើម្បីរឹតបន្តឹងចំណងគ្រួសារឲ្យកាន់តែរឹងមាំបាត់ថ្មីថ្មីនេះផនសុផារីបានបង្ហាញពីភាពតស៊ូរបស់នាងយ៉ាងខ្លាំងទម្រាំបានដូចសប្តាហ៍ថ្ងៃដូចជាផ្ទះឡានសម្ភារៈនានាដែលនាងបានដូចសប្តាហ៍ថ្ងៃនេះគឺកើតចេញពីការតស៊ូខិតខំរបស់នាងនិងគ្រួសារដូច្នេះហើយទើបនាងមិនអាចបំភ្លេចពីជីវិតកាលពីប្រមាណឆ្នាំមុននេះបាទយើងឃើញតែនៅក្នុងនេះគឺផនសផារីគាត់ក៏បង្ហាញអំពីនេះដែរបាទបង្ហាញអំពីជីវិតរបស់គាត់ដែលគាត់បានតស៊ូរហូតមកដល់មានឡានមានផ្ទះមានវិឡាស្គឹមស្កៃនៅពេលនេះបាទគឺកើតចេញពីការតស៊ូជាច្រើនឆ្នាំរបស់នាងផងដែរបាទរបស់នាងផងដែរបាទអ្វីដែលយើងឃើញនៅពេលនេះគឺកូនស្រីរបស់នាងគឺមិនទាន់បានមួយគូផងប៉ុន្តែផនសផារីបានយកកូនស្រីរបស់ខ្លួនទៅលេងល្ខោនជាមួយដែរបាទប៉ុន្តែបើយើងគិតទៅមើលពីមហាជនដែលគាត់បានសន្និដ្ឋានថាផនសផារីប្រហែលជាចង់ទុកឬក៏តបស្នងឬក៏រក្សាត្រកូលមួយនេះដើម្បីបន្តវេននៃការលេងល្ខោនបន្តទៀតក៏មិនដឹងបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជួយ Share និងជួយ Subscribe លើឆានែលរបស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា